នោះក្រោយនេះខ្ញុំនឹងចែករំលែកពីខ្សែជីវិតរបស់លោកម៉ាថាយខ្សែជីវិតរបស់លោកម៉ាថាយត្រូវបានកត់ត្រាទុកនៅក្នុងសុភមម៉ាថាយបាទប៉ុន្តែនៅក្នុងសុភមម៉ាថាយគាត់និយាយពីជីវិតរបស់លោកម៉ាថាយខ្លួនឯងគាត់ខ្លីខ្លីមែនតើខ្សែជីវិតលោកម៉ាថាយក៏បានកត់ត្រាទុកនៅក្នុងព្រះកាពិសុភមម៉ាកុសក៏បានកត់ត្រាទុកនៅក្នុងព្រះកាពិសុភវលូកានៅក្នុងសុភមម៉ាកុសហើយនៅក្នុងសុភវលូកា how លោកម៉ាថាយឈ្មោះលេវីមានតែលោកម៉ាថាយខ្លួនឯងគាត់ទេដែលហៅខ្លួនឯងគាត់ហៅថាម៉ាថាយអញ្ចឹងយើងមើលពីខ្សែជីវិតនេះនៅក្នុងសភៅម៉ាកុសចំព ুক 2ខរទី13ខ្ញុំនឹងអានជូនហើយយើងនឹងសិក្សាពីនៅក្នុងសភៅម៉ាថាយខ្លះនិងនៅក្នុងសភៅលូកាខ្លះដើម្បីឲ្យយើងបានឃើញគ្រប់ជ្រុងជ្រោយនៃស្ថានភាពដែលព្រះអង្គត្រាស់ហៅលោកម៉ាថាយឬក៏លោកលេវីនេះ ព្រះយេស៊ូវយាងតាមឆ្នេរសមុតកាលីលេម្ដងទៀតបណ្ដាជនទាំងមូលនាំគ្នាមករកព្រះអង្គព្រះអង្គបានបង្រៀនពួកគេការព្រះអង្គបានយាងកាត់នោះព្រះអង្គតូតឃើញលោកលេវីជាកូនលោកអល់ផាយអង្គុយនៅកន្លែងទីពុនព្រះយេស៊ូវបានមានព្រះបន្ទូលទៅកាន់គាត់ថាសូមអញ្ជើញមកតាមខ្ញុំលោកលេវីក៏ក្រោកឡើងហើយដើរតាមព្រះអង្គទៅ នៅក្នុងអត្តបត្រកូពីក្នុងសភូលូកាបានប្រាប់ថាគាត់បានបោះបង់ការងាររបស់គាត់នៅកលែងតុកទាពុនរបស់គាត់ហើយក៏ដើតាមព្រះអង្ទៅលោក레វីឬក៏លោកម៉ាថាយខ្ញុំគិតថាព្រះអង្គដូរឈ្មោះរបស់គាត់អត់មានអត្តបត្រកូពីណាមួយដែលបានបញ្ជាក់ច្បាស់លាស់ដោយព្រះអង្គបានមានព្រះបន្ទូលទៅកាន់លោកអាប់រាហាំផងបានដូរលោកអាប់រាមទៅជាលោកអាប់រាហាំឪពុកដែលមានកូនចច្រើនសារាយប្រពន្ធគាត់ដូរទៅជាសារ៉ា ជាមេត្តានៃអង្គស្ដាត់នានាយើងឃើញថាព្រះអង្គបានដូចឈ្មោះមនុស្សមួយចំនួនក្នុងព្រះកាពិលោកស៊ីម៉ូនទៅជាពេត្រុសទៅជាដុំថ្មព្រះអង្គដូចឈ្មោះខ្ញុំជឿជាក់ថាព្រះអង្គដូចឈ្មោះលោកម៉ាថាយពីលេវីហើយលេវីតាមពិតជាឈ្មោះហេប្រឺម៉ាថាយពាក្យម៉ាថាយតាមពិតជាឈ្មោះក្រិចប៉ុន្តែចេញពីដើមកំណើតនៃពាក្យហេប្រឺម៉ាធីយ៉ាហ៊ូ ម៉ាថាយ َهُ មានន័យថាអំណោយរបស់អំណោយនៃព្រះយ៉ាវេអំណោយនៃព្រះយ៉ាវេយើងគ្លបលើពាកយេហូវ៉ាព្រះយេហូវ៉ាឬក៏ព្រះយ៉ាវេយេហូវ៉ាឬក៏យ៉ាវេនេះគឺតែមួយទេបាទប៉ុន្តែសំឡេងចេញមកពីរផ្សេងគ្នាដោយសារតែសម័យដើមជនជាតិយូដាអត់ដែលហ៊ានហៅប្រអម្ម្ចាស់តាមព្រះនាមរបស់ព្រះអង្គហៅថា ប្រកាសថាយ៉ាវេឬមួយក៏យេហូវ៉ាអត់មានអ្នកហ៊ានប្រកាសហើយសម័យដើមទើបប្រកាសក៏អត់ហ៊ាននិយាយដែរដូចនេះគេហៅតាប្រអប់ម្ចាស់ប្រអប់ម្ចាស់ប៉ុន្តែពាក្យនេះចេញមកគឺចង់សំដៅទៅលើអំណោយនៃព្រះយ៉ាវេយើងអាចហៅយ៉ាងទៀតថាឈ្មោះគាត់មានអត្ថន័យថាអំណោយអំណោយនៃព្រះជាម្ចាស់បន្ទាប់មកព្រះយេស៊ូវបានស្ងោយផ្សាយព្រះស្ងោយនៅផ្ទះលោកលេវីមានអ្នកទាពុនព្រមទាំងមនុស្សបាបជាច្រើន មករួមតក់ជាមួយព្រះអង្គនិងពួកសិស្សមានមនុស្សប្រភេទនេះជាច្រើនអ្នកបានមកតាមព្រះអង្គនៅក្នុងសភៅលូកាចំពុក5ខ29បានកត់ត្រាហេតុការតដ ael ប៉ុន្តែបានបញ្យលថាចេះទៅពីព្រះអង្គបានត្រាស់ហៅលោកលេវីអញ្ជើញលោកលេវីឲ្យដើរតាមព្រះអង្គក្នុងនាមជាសិស្សរបស់ព្រះអង្គលោកលេវីបានរៀបចំពិធីជប់លៀងមួយយ៉ាងធំថ្វាយទៅព្រះអង្គព្រះអង្គមិនត្រាស់ហៅលេវីមកឲ្យថាតោះលេវីអញ្ជើញទៅហូបបាយផ្ទះអ្នករងိတ်នេះមែនទេ អត់បានអញ្ចឹងទេព្រះអង្គបានត្រាស់ហៅលោកレវីហើយលោកレវីដោយសារព្រះអង្គបានត្រាស់ហៅគាត់ជាសិស្សគាត់បានរៀបចំពិធីជប់លៀងមួយយ៉ាងធំនៅផ្ទះរបស់គាត់មានអ្នកទាពុនព្រមទាំងមនុស្សឯទៀតឯទៀតនៅជាមួយគាត់បានមកចូលរួមដែរញ៉ៃຫມាត់ឲ្យខ្លីគាត់រៀបចំពិធីជប់លៀងមួយធំហើយគាត់បបួលមិត្តភក្តិគាត់គាត់បបួលអ្នកទាពុនដូចគ្នាឲ្យមកចូលរួមពួកអាចារ្យផាពួកអាចារ្យខាងគណៈផារ៉េស៊ី ឃើញព្រះយេស៊ូវសោយព្រះស្ងោររួមជាមួយទាំងអ្នកទាំងនោះគេនិយាយទៅកាន់ពួកសាសថាហេតុអ្វីបានជាលោកបរិភពជាមួយអ្នកទាប៉ុននិងជាមួយនឹងមនុស្សបាបគេឃើញព្រះអង្គបរិភពជាមួយនឹងអ្នកទាប៉ុនមនុស្សដូចជាលេវីមនុស្សដូចជាមัทភៈរបស់លេវីឬក៏លោកម៉ាថាយគេចាប់ផ្ដើមចាត់ឋានពួកគាត់គឺជាមនុស្សបាប ខ្ញុំពេលខ្ញុំបានសិក្សាអំពីឯកសារមួយចំនួនដែលស្ដីអំពីអ្នកទាពុនឬមនុស្សដែលគេចាត់ទុកថាជាឋានៈនៃមនុស្សបាបនឹងមានលក្ខណៈមួយឯកសារផ្សេងផ្សេងបានបង្ហាញពីលក្ខណៈផ្សេងផ្សេងពីគ្នាមួយក្រុមសិលាធររបស់វប្បធម៌បាប៊ីឡូនគេបរិយាយថាអ្នកទាពុនឬមួយក៏អ្នកហូតពុននឹងនៅសម័យព្រះស៊ូគ្រីសគេចាត់ទុកដូចជាចិត្តកោឬមួយចៅផ្លាត់ឲ្យតម្លៃមនុស្សបែប មាក់ងាយមែនតើឯកសារខ្លះទៀតបរិយានថាពួកខាងអាចារ្យខាងបណ្ឌិតដែលបង្រៀនពីព្រះបន្ទូព្រះចាត់ទុកអ្នកដែលទាពុនជាមនុស្សដែលមិនគួរសង្គមរອບអានជាមនុស្សបាបជាមនុស្សដែលមានពុតបុតសូមបីតាធ្វើជាសាកសីនៅក្នុងតុលាការពេលកាត់ក្តីក៏មិនគួរយកពាក្យគាត់យកជាសច្ចាដែរដោយសារបែបផែននៃជីវិតរបស់គាត់ក្នុងនាមគាត់ជាអ្នកទាពុន គុំយកគាត់ធ្វើជាសាកសីហើយមិនធ្វើតែប៉ុណ្្នឹងសូមបីតនៅសាលាប្រជុំក៏គេអត់ឲ្យគាត់ទៅចូលក្នុងសាលាប្រជុំដែរពួកគាត់ជាក្រុមមនុស្សដែលគេចាត់ទុកជាថ្នាក់មួយដែលនៅខាងក្រៅការទទួលការសង្គ្រោះពីព្រះជាម្ចាស់ជាក្រុមមនុស្សដែលព្រះជាម្ចាស់មិនគួប្រណីសន្តោសជនជាតិយូដាគេគិតអញ្ចឹងជាពិសេសគឺអ្នកដឹកនាំសាសនាតែងតែគិតអញ្ចឹងទៅកាន់អ្នកទ ිය ពុនសំណួរសួរថា ច it. right. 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 so ុះចុះអ្នកទាពុននឹងគាត់ធ្វើអីគេខ្លះបាននាំមកគេគិតអញ្ចឹងសម័យនោះពុនមាន4ប្រភេទពុនមួយប្រភេទជាពុនរបស់ជនជាតិយូដាគេហៅថាពុនទៅព្រះវិហារគេមានពុនទៅព្រះវិហារហើយពុនទៅព្រះវិហារនេះយើងឃើញនៅក្រៀមមួយព្រះសូគ្រីបានបង់ពុនទៅព្រះវិហារដូចនេះនៅពេលដែលយើងលឺអំពីពុនដារនៅក្នុងព្រះកាពីពេលពេលព្រះសូគ្រីស្ព្រះអង្គបង់ពុនសូមចាំមិនមែនពុនដូចគ្នាទេពុនប្រភេទផ្សេងគ្នាខ្ញុំអានទេខ្ញុំអានឲ្យលោកអ្នកបងប្អូនស្ដាប់ លោកប្រេសុបបានយាងទៅដល់ក្រុងកាពីណមជាមួយពួកសះរហូតអ្នកហូតពុនសម្រាប់ព្រះវិហារនាំគ្នាចូលមកកាន់លោកបេត្រុសហើយសួរថាលោកគ្រូរបស់អ្នកបានបងពុនសម្រាប់ព្រះវិហារហើយនៅលោកតបវិញថាបាទលោកបងពុនហើយចូលវិហារទៅចូលវិហារទៅថ្វាយង្គមព្រះទៅបងពុនសិនបាទគេឃើញប្រេសុគ្រីបងដាយាងចូលក្នុងព្រះវិហារគេតរត់តាមសួរសះព្រះអង្គគ្រូហ្អាយបងពុននោះអាបាទបងពុនហើយបាទអើបងពុនហើយចូលបាន លោកអ្នកបងប៉ុនប្រមាណអ្នកសบายចិត្តនៅក្រមចរុំជីវិតថ្មីអត់ហត់ប៉ុនលោកអ្នកក្នុងការជួបវាបាទសូមប្រាប់តតគ្នាផងបាទថានៅវានេះអត់ហត់ប៉ុនទេបាទបាទលោកតបទៅវិញថាបាទលោកបងប៉ុនកាលលោកបេត្រូបានតដល់ផ្ទះព្រះយេស៊ូវបានសួរតគាត់មុនគេថា សីម៉ូនយោងតាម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  ព្រះអង្គក៏ប្រកាន់ឋានៈនឹងទេព្រះអង្គក៏ប្រកាន់យកឋានៈនឹងទេប៉ុន្តែដើម្បីគំអុយអ្នកទាំងនោះទោះចិត្តចូលទៅសុជត្រីនៅក្នុងសមុតហើយយកត្រីដែលស្ទុតបានមុនគេបើកមាត់វាអ្នកនឹងយកកាក់មួយអ្នកនឹងឃើញកាក់មួយចូលយកកាក់នោះទៅបងពុនឲ្យខ្ញុំហើយនឹងអ្នកចាស់ព្រះអង្គក៏បងពុនដែរព្រះអង្គຮູ້នៅដល់ចោចចោជាមួយនឹងសិទ្ធច្បាប់អាញាធររបស់ចក្រភពរ៉ូម៉ាំងដែលគ្រប់គ្រងលើអាណាចក្រយូដា នៅក្នុងការបងពុនខណៈពេលអ្នកដឹកនាំសាសនាផ្សេងទៀតมันគ្រប់គ្រងទៅលើប្រព័ន្ធបងពុនប៉ុន្តែព្រះសុគរិស្បានបងពុនទៅថ្លៃចូលវិហារដែលជាច្បាប់របស់ជនជាតិយូដាចុះបើមិនជាមិនមែនជាច្បាប់របស់ជនជាតិយូដាដែលអ្នកផ្សេងខាងអាចារ្យខាងវិនិច្ឆ័យអ្នកផ្សេងផ្សេងគេប្រៀនគេប្រៀនរហូតដល់ថ្នាក់នេះទៀតគេថាជនជាតិយូដាមានសិទ្ធិកុហកដើម្បីកិច្ចពុនតាមដែលអាចធ្វើទៅបានហើយធ្វើចឹងចុះកុហកប្រភេទហ្នឹងអាចប្រព្រឹត្តបាបទេ អ៊ីមានអាកុហកអត់ប្រព្រឹត្តបាបទៀតណាអានេះកុហកបរិសុទ្ធកុហកបរិសុទ្ធនិងកុហកដ៏វិសុទ្ធសូមប្រាប់គ្នាទៅវិញទៅមកថាឲ្យតែកុហកបាបហើយវ៉ាគណៈផារ៉ាស៊ីគេមានករណីលើកលែងដោយសារកសាសាមានករណីលើកលែងគេព្យាយាមប្រាអកករណីលើកលែងនឹងដើម្បីបោកព្រះអង្គម្ដងសូមស្ដាប់នៅក្នុងម៉ាថាយចំពុម្ព22ពួកគណៈផារ៉ាស៊ីបានពិគ្រោះគ្នារិះរោបវិធីចាប់កំហុសព្រះយេស៊ូកាលព្រះអង្គមានព្រះបន្ទូល ចន្ទទុននៅពេលដែលផងមានព្រះបន្ទូលគេក៏ចាត់សិស្សរបស់គេនឹងពួកខាងស្ដាច់ហេរ៉ូដឲ្យទៅជួបប្រអងហើយទูลថាលោកគ្រូយើងខ្ញុំដឹងថាពាក្យដែលលោកគ្រូមានប្រសាសន៍សុទ្ធតែពិតទាំងអស់លោកគ្រូបានរៀនព្រៀនប្រដៅអំពីរបៀបរស់នៅដែលគប្បីប្រハត័យព្រះជាម្ចាស់តាមសេចក្តីពិតគឺ ਲੋ កពំយោគជុលឲ្យ ਲੋ កក៏មិនរឹសមុខណានាឡើយគេចង់និយាយថាប្រអងបរៀនប្រអងប្រកាសស្របតាមសេចក្តីពិតតែប្រអងត្រូវស្ដីឲ្យប្រអងស្ដីឲ្យប្រអង ថាខុសគឺថាខុសហើយព្រះអង្គអត់ក허ហើយព្រះអង្គយល់យោគឯងលោកគ្រូបងរៀនព្រានបដាពីរបៀបរស់នៅតែកព្ហាតីព្រះជាម្ចាស់តាមសេចក្តីប៉ិតគឺលោកពុំយោគយល់ហើយក៏ពម្រើសមុខនរណាឡើយហេតុនេះសូមលោកគ្រូឲ្យយោបល់យើងខ្ញុំមើលតើក្រិតវិន័យរបស់យើងអនុញ្ញាតឲ្យបងពឲ្យបងពុនថ្លាយព្រះចៅអធិរាជរមាំងឬទេអាយ៉ាគេចាប់ដើមសួរព្រះអង្គក្នុងកន្លែងនេះក្នុងអត្តន័យដើម្បីចាប់កំហុសព្រះអង្គ ព្រះយេស៊ូវស្វែងយល់ពីចិត្តគំនិតអាក្រក់របស់ពួកគេទៅព្រះអម្ចាស់មានព្រះបន្ទូលថាមនុស្សមានពុតអើយហេតុអ្វីបានជាអ្នករាល់គ្នាចង់ចាប់កំហុសខ្ញុំដូចនេះចូលបញ្បង្ហាញប្រាក់សម្រាប់បង់ពន្ធឲ្យខ្ញុំមើលមើលគេក៏យកប្រាក់មួយកាក់មកថ្វាយព្រះយេស៊ូវព្រះអង្គបានមានព្រះបន្ទូលទៅគេថាតើនៅលើកាក់នេះមានរូបណាណាឈ្មោះណាណា គេទូលថារូបនឹងឈ្មោះព្រះចៅអធិរាជបងมันមានព្រះបន្ទូលទៅកាន់គេថាអ្វីអ្វីដែលជារបស់ព្រះចៅអធិរាជចូលថ្វាយទៅកាន់ព្រះចៅអធិរាជទៅហើយអ្វីអ្វីដែលជារបស់ព្រះជាម្ចាស់ចូលថ្វាយទៅកាន់ព្រះជាម្ចាស់វិញដែរពួកគេងឿយឆ្ងល់នឹងចំណម្លាយរបស់ព្រះអង្គហើយនាំគ្នាដើរជិញទៅនិយាយមាត់ឲ្យខ្លេយទៅសួរដើម្បីចាប់ព្រះអង្គព្រះអង្គឆ្លើយមកអត់យល់ទៀតសួរហើយធ្វើលើហើយដើរទៅវិញគេអត់យល់ព្រះអង្គចង់ប្រាប់ទៅកាន់គេព្រះអង្គមិនបំរៀនដោយអ្នកដឹកនាំ សាសនាដតីផ្សេងទៀតបងរៀនដែលឲ្យប្រឆាំងជាមួយនឹងរដ្ឋាភិបាលរ៉ូម៉ាំងប៉ុន្តែព្រះអង្គបងរៀនឲ្យចុះចូលជាមួយនឹងច្បាប់ប្រសិនបើច្បាប់បងពុនឃើញថាត្រូវបងពុនឲ្យទៅប្រជាជនរ៉ូម៉ាំងបងឲ្យទៅប្រជាជនរ៉ូម៉ាំងទៅប៉ុន្តែរបបរបស់ព្រះថើឲ្យទៅព្រះវិញបើអ្នកមិនហ៊ាននឹងកັບគេងរបស់ប្រជាជនរ៉ូម៉ាំងអធិរាជរ៉ូម៉ាំងផងរឿងអីទៅកັບគេងរបស់ព្រះព្រះអង្គចង់មានព្រះបន្ទូលអ៊ីចឹងព្រះអង្គបងរៀនពួកគេអ៊ីចឹង ពនដែលសំណួរសួរថែមទៀតថាព្រះអង្គបរៀនពួកគេឲ្យបងពុនព្រះអង្គក៏បងពុនចោះមិនបានជាអ្នកដែលប្រមូលពុនត្រូវគេស្អប់ច្បាប់ប្រមូលពុនទី1គឺព្រះវិហាររបស់ជនជាតិយូដាប៉ុន្តែមានច្បាប់3ផ្សេងទៀតដែលជាច្បាប់របស់រ៉ូម៉ាំងដែលដាក់ឲ្យប្រមូលពុនច្បាប់ទី1ពុនលឺដីធ្លីអាហ្នឹងពុនដីបាទអ្នកមានខ្សែចំការធ្វើខ្សែចំការត្រូវបងពុនប្រចាំឆ្នាំពុនប្រភេទទី2គឺពុនគេហៅថាពុនបុគ្គល ពលបគលនេះគឺត្រូវបងពុនសមាជិកក្រមគ្រួសារមានប្រមាណអ្នកត្រូវបងពុនទាំងប៉ុណ្ណឹងអ្នកមិនមែនសម្រាប់តែអ្នកធ្វើការប្រណោះទេជាធម្មតានៅសម័យនោះបរិះដែលជាប្តីជាអ្នកធ្វើការប្រពន្ធនៅផ្ទះមើលកូនចិញ្ចឹមកូនប៉ុន្តែច្បាប់របស់រូម៉ាំងអត់លើកលែងទេឲ្យតែជាអាយុ4តំដប់ឡើងរហូតដល់65គឺបងពុនជាប់ពុនអាករទាំងអស់មួយឆ្នាំមួយឆ្នាំរាប់ចំនួនសមាជិករាប់អាយុបងពុនយោតែម្ដងដូច្នោះស្វាមីត្រូវមានបន្ទុករ៉ោប្រាក់ធ្វើម៉េចបងពុនលើក្រមគ្រួសារឯកសារខាងនោះពេលខ្ញុំអាន ពេលដែលគេចាប់ដាក់បងពុនឬក៏ប្រមូលពុនអ្នកដែលបងពុនគាត់លេងល្បិចអ្នកដែលប្រមូលពុនគាត់លេងល្បិចដើម្បីឲ្យគេបងពុនលើសពុនប្រភេទទី3ហៅថាពុនអាកោផ្សេងផ្សេងពុននាំចូលអីវ៉ាន់យកមកលួចដូរអីផ្សេងផ្សេងសំបីទៅចាប់ថ្រីពីពីពីបឹងកាលីឡេចាប់ថ្រីពីបឹងកាលីឡេមកហើយគាត់លើកថ្រីយកមកលួចមានន័យថានាំត្រីនាំចេញពីបឹងនាំចូលមកកាន់ទីផ្សារអាហ្នឹងពុននាំចេញនាំចូលបាទ ទៅចាប់ត្រៃបានត្រូវបងពុននាំចេញព្រោះយើងទៅនាំត្រៃចេញពីបឹងអ្នកណាទៅនាំត្រៃចេញពីបឹងទៅអីអ្នកឯងនាំត្រៃចេញពីបឹងត្រូវបងពុននាំត្រៃចេញពីបឹងនាំត្រៃពុននាំត្រៃចេញពីបឹងចង់ចាប់ប្រភេទណាក៏ដោយចង់ចាប់ជាដាក់ជាកឆេមានពុនជាកឆេចង់ដាក់ជាអទេមានពុនជាអទេចង់ស្ទូចវត្តមួយមួយមានអត្រីអពុនមួយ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 ទៀតពុននោះពុនពុនយកគ្រប់បែបយ៉ាងទាំងអស់បញ្ហាគឺមិនមែននៅកន្លែងបងពុនបញ្ហាគឺនៅអ្នកដែលហូតពុន អ្នកនៅហូតបុនគាត់ឆ្លាតគាត់ឆ្លាតជាងអ្នកនេសាទគាត់ឆ្លាតជាងអ្នកដែលនាំផលិតផលយកមកលក់ដូរនៅក្នុងទីផ្សារគាត់ក ्ञ ាននៀលឺសដល់តែពេលគាត់ក ्ञ ាននៀលឺសអាលុយដែលលឺសគឺរបស់គាត់ប៉ុន្តែក្នុងនាមជាអ្នកធិយបុនប្រចាំតំបន់នីមួយៗក៏ដោយគេមានក ्ञ ះតាកូតារបស់គេដើម្បីប្រមូលបុនឲ្យទៅរូម៉ាំងបើមិនជាលឺសកូតាអាហ្នឹងគេយកជាចំណែករបស់គេទៅបីនៅក្នុងកូតាក៏គេមានភាករយរបស់គេហើយស្រាប់ ព <Syria> ួកគាត់មិនមែនធ្វើទៅប៉ុណ្ណឹងទេពួកអ្នកដែលប្រមូលពុនគាត់ប្រមូលពុនចេញពីជនជាតិយូដាគ្នាឯងទៅឲ្យរ៉ូម៉ាំងប៉ុន្តែគេវិញបន្លំតលទៅគេវិញបន្លំបានជនជាតិយូដាស្អប់អ្នកទាពុនចាត់ទុកអ្នកទាពុនគឺជាអ្នកដែលកោរនោះគ្នាឯងគេចាត់ទុកថាជាជនក្បត់ជាតិគ្នាឯងទៀតអញ្ចឹងបានគេស្អប់អ្នកទាពុនស្អប់ដល់ពូជអត់ឲ្យមកក្បែរញាំបាយរួមតុកជាមួយក៏មិនញាំបាយរួមតុកជាមួយដែរគេស្អប់ដល់ថ្នាក់នឹង ក៏បានដែរនៅពេលដែលព្រះ يسوع គ្រីស្ទលើពាករបស់ពួកគេសួរមកកាន់សិស្សរបស់ព្រះអង្គសួរថាម៉េចបានជាលោកគ្រូរបស់អ្នកអង្គុយញ៉ាំបាយជាមួយនឹងមនុស្សបាបយ៉ាងដូចនេះព្រះ يسوع បានលើគេនិយាយយ៉ាងដូចនេះទ្រង់ក៏មានព្រះបន្ទូលថាមនុស្សមានសុខភាពល្អមិនត្រូវការគ្រូប៉ែតឡើយមានតែអ្នកជំងឺបំណោះដែលត្រូវការខ្ញុំមិនមែនមករោគអ្នកសុចរិតទេគឺខ្ញុំមករោគមនុស្សបាបវិញបងថា គុំឃើញព្រះអង្គអង្គុយរួមតក់ជាមួយនឹងអ្នកទាពុនអ្នកដែលធ្វើខុសហើយយើងឃើញថាអ្នកទាពុនភាកច្រើនតួស្គាល់ដល់ខ្លួនឯងខុសមែនតួស្គាល់ដល់ខ្លួនឯងខូចមែនមនុស្សជាច្រើនដែលព្រះអង្គបានត្រាស់ឲ្យគាត់មកគាត់កែប្រែចិត្តគំនិតថាបើបសិនជាខ្ញុំធ្លាប់បានទាពុនគេលឺខ្ញុំសឹកចិត្តសងគេវិញអានឹងមានន័យថាគាត់ទាលឺហើយពីមុនមកនោះគាត់ឆ្លាតគាត់ចេះដែរណាអញ្ចឹងនៅក្នុងសភៅលូកាជំពូក5ខ22 ប្រាប់ចម្លើយតដដែលប៉ុន្តែថែមសេចក្តីលំអិនតិចសុំស្ដាប់ខ្ញុំមិនមែនមករោគមនុស្សសុចរិតទេគឺមករោគមនុស្សបាបដើម្បីឲ្យគេកែប្រែចិត្តគុណិតព្រះអង្គរួមតក់ជាមួយមនុស្សបាបដើម្បីឲ្យមនុស្សបាបកែប្រែចិត្តគុណិតពងថាព្រះអង្គអាចបានងារមករោគមនុស្សសុចរិតទេលោកអ្នកបងប្អូនដឹងព្រះអង្គមានន័យថាម៉េចឯងព្រះអង្គមានព្រះម្ទុលតាំងពីដើមទីមកហើយថាមនុស្សទាំងអស់នោះនៅលើផែនដី គ្មានអ្នកណាអាចសុចរិតចំពោះប្រភ័ករបស់ព្រះជាម្ចាស់សុចរិតកន្លែងនេះមិនមែនមានន័យថារស់នៅត្រមត្រូវតែប៉ុណ្្នឹងទេព្រះចង់ឲ្យនិយាយពីថ្លៃនៃអំពើបាបរបស់យើងដែលព្រះអង្គរាប់ថាដោយសារការសក្កុតរបស់ព្រះសុគ្រីសព្រះអង្គបានបងថ្លៃនៃបាបនាំឲ្យយើងបានសុចរិតផុតពីបាបនៅពេលដែលយើងស្លាប់វិញ្ញាណរបស់យើងឆោចំពោះប្រភ័ករបស់ព្រះជាម្ចាស់យើងត្រូវបានរាប់ថាជាមនុស្សសុចរិតព្រះអង្គមិនប្រាំទូលថាព្រះអង្គអាចយើងមករស់មនុស្សសុចរិតទេពីព្រោះលើផែនដីវាអត់មាននៅ ចឹងបានព្រះអង្គយើងមករកមនុស្សบาបព្រះអង្គចង់ផ្សះសាទៅកាន់អ្នកដែលចោតប្រកាន់គេថាខ្លួនឯងក៏មានบาបដែរខ្លួនឯងក៏ត្រូវការព្រះអង្គដែរប៉ុន្តែព្រះអង្គយើងមកដើម្បីសង្គ្រោះគេដើម្បីឲ្យគេកែប្រែចិត្តគំនិតនេះក៏មានលេសមួយថាព្រះអង្គក៏អគុយរួមតក់មួយមនុស្សบาបដែរខ្ញុំមានឆ័យសម្រាប់គ្នាទៅវិញទៅមកថាព្រះអង្គអត់មានឆ័យទេខ្លាចតែយើងវិញទេទៅមួយគេចុះឡើងចុះឡើងមិនតែយើងទៀងគេគេទៀងយើងប្រយ័ត្នកន្លែងហ្នឹងណា ព្រះអង្គយល់គេព្រះអង្គទៀងគេហើយខ្ញុំនឹងប្រាប់លោកអ្នកបងប្អូន២ចម្លើយបន្តិចទៀតថាពេលដែលព្រះអង្គទៀងលោកម៉ัทថាយបានស្អីគេខ្លះដែលព្រះអង្គធ្វើការនៅក្នុងជីវិតរបស់លោកម៉ัทថាយ។អាមែនខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាថាជីវិតរបស់យើងនៅពេលដែលព្រះអង្គទៀងបានការអះចារនឹងកើតមានឡើងសំបីលោកអ្នកបងប្អូនខ្លួនឯងក៏អាចភញាក់ផ្អើលជាមួយនឹងខ្លួនឯងថាព្រះអង្គពិតជាប្រោរប្រាសខ្ញុំព្រះអង្គពិតជាធ្វើការនៅក្នុងជីវិតរបស់ខ្ញុំ។ បានដល់ថ្នាក់នឹងមែនហ៎ប្រែមុនពេលដែលខ្ញុំປັບចំឡាយລູກអ្នកបងប្អូនខ្ញុំសូមສະលេះតែត្រឹមនេះសិននៅថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសចង់ណែនាំទៅកាន់ລູກអ្នកបងប្អូនទាំងអស់គ្នាឲ្យបានស្គាល់ឯដំអុកញាសៀសុភ័ក្រដែលລູកមានវត្តមាននៅទីនេះលោកជាអ្នកស្រឡាញ់ព្រះអង្គបាទសូមគោរពអញ្ជើញລោកឡើងមកកាន់ខាងលើលោកជាអ្នកដែលគោរពស្រឡាញ់ព្រះអង្គជាអ្នកជឿ ហើយក៏ជាអ្នកដែលរួមចំណែកយ៉ាងសកម្មនៅក្នុងកិច្ចការបំរើព្រះជាម្ចាស់នៅក្នុងពរិជាអ្នកកម្ពុជាដែរខ្ញុំចង់គ្រប់អញ្ជើញលោកដើម្បីឲ្យចែកចាយពីអ្វីដែលមាននៅក្នុងដងចិត្តលោកទៅកាន់លោកអ្នកបងប្អូនរបស់ខ្ញុំនៅព្រឹកនេះໃຫយហ្មងខ្ញុំឈោះក្បែរអេដមចឹងដូចយើងមិនដឹងទេបាក់អោធំខ្ញុំដោះដែរខ្ញុំជាអីទេ បាទសូមគោរពជំរាបសួរអស់លោកអ្នកបងប្អូនបាទខ្ញុំឲ្យពាក់ទៅអត់អីទេអត់ទេអញ្ចឹងជ័យថារៀបស្អាតដូចគ្នាអញ្ចឹងណាស់មកបន្តិចណាបាទបាទបាទអរគុណដែលលោកគ្រូសាម៉េឌីជាពិសេសវាក្រមជំនុំជីវិតថ្មីបានផ្តល់ឱកាសឲ្យខ្ញុំបាទ អាយខ្ញុំពិតជាមានសេចក្តីសំណោះរីករាយហើយអត់ចង់និយាយពីខ្លួនឯងទេចង់និយាយតែពីព្រះអង្គតែសូមជម្រាបថាខ្ញុំមិនមែនជាអ្នកយកពុនទេពីព្រោះអត្ថាធិប្បាយវិញនោះគឺយើងនិយាយពីអ្នកយកពុនច្បាស់ណាស់បាទហើយព្រះយេស៊ូវបានក៏ប៉ុន្តែឈុតវិញគឺព្រះអង្គពិសាអាហារជាមួយអ្នកយកពុនហើយហៅខ្ញុំឡើងមកទីថាខ្ញុំជាមនុស្សមានបាបអីអត់ទេមកមកភ្លាមភ្លាមចឹង បាទប <laughs> <Ba>. ាទលោកលោកជាអេដាមរដ្ឋលេខាធិការនៃกระทรวงធម្មការនិងសាសនាដែរសូមភ្ជាប់មិញអត់បានភ្ជាប់បាទអត់អីទេបាទលោកគ្រូបាទកូននេះមកបាទអរគុណព្រះអង្គដែលខ្ញុំមានឱកាសតែខ្ញុំចង់លើកទឹកចិត្តអស់លោកនេះបាទឲ្យនឹងយុវជនបាទជីវិតខ្ញុំធ្លាប់ឆ្លងកាត់ក្មេងរហូតដល់ចាស់ឥឡូវដែរបាទ តែអវ័យដែលខ្ញុំឃើញថាមានតម្លាយជាងគេគឺព្រះជីមចាស់បាទពេលដែលខ្ញុំស្គាល់ព្រះអង្គដំបងមែនថាស្គាល់ព្រះអង្គឯទៅវិហារដំបងអត់ស្គាល់ព្រះអង្គទេបាទទៅមើលអវ័យដែលព្រះអង្គឲ្យខ្ញុំឆោងចាប់យកភ្លុចហ្មងបាទនេះយើងនិយាយស្រួលស្ដាប់ណាបាទទៅវិហារដំបងចូលចិត្តអីទៅនោះនឹងខ្ញុំចូលចិត្តជាងគេភ្លេងបាទចូលចិត្តលេងភ្លេង ជួចចិត្តច្រៀងបាទប៉ុន្តែអត់ដែលចេះច្រៀងព្រោះទេបាទអត់ដែលចេះលេងភ្លេងព្រោះប៉ុន្តែទៅវិហារដំបូងគឺមើលឃើញតែអវ័យដែលខ្ញុំចង់បានពីប្រអងបាទគឺទៅវិហារធ្វើម៉េចថាបើគ្រូគង្វាលអ្នកមានសុំលុយគ្រូគង្វាលតែម្ដងបាទនេះជាសួរស្ដាប់ហើយបើមើលថាវិហារនឹងគ្រាន់បើទៅអង្កើម្កើមខ្ញុំអត់លុយអត់កែគ្រូសុំកោមកបើមកអានឹងឧទាហរណ៍អ៊ីចឹងទៅចង់បានពីព្រះរហូត បាទបើគេឡាយផងអីបាទផងឡាយតសមកបាទបាទជាងគេគឺតែពេលគេឡាយហ្នឹងបាទប្រហុសតែនិយាយលេងអត់បានទេព្រោះយើងអ្នកធំយើងត្រូវបាទសុំគោរពសុំន័យអ៊ីចឹងជាងគេបាទប៉ុន្តែក្នុងប្រអងយើងជាគ្រូសាស្ត្រតែមួយបាទយើងអត់គិតថាអ្នកធំអ្នកតូចទេប៉ុន្តែយើងនៅតែគោរពតម្លៃកិច្ចការងារដែលយើងត្រូវធ្វើទៅដែរអញ្ចឹងទទួលមកវិញថាខ្ញុំតែងតែចង់បានអວຍអំពីប្រអងម្ចាស់ ប៉ុន្តែនៅពេលដែលខ្ញុំចាប់ដានស្គាល់ព្រះអង្គទៅខ្ញុំដឹងថាព្រះអង្គឲ្យយើងមែនបាទការពេលពេលដែលយើងទៅចង់បានពីព្រះអង្គគឺយើងគិតទៅចង់បានពីព្រះអង្គប៉ុន្តែនៅពេលដែលយើងស្គាល់ព្រះអង្គច្បាស់ទៅយើងដឹងថាព្រះអង្គឲ្យយើងមែនជាខ្ញុំចង់ត្រឡប់មកវិញថាពេលដែលអស់លោកអ្នកស្វែងរកព្រះអង្គគុំព្យាយាមចង់បានអអ្វីពីព្រះអង្គ តែក្រនតែដឹងថាព្រះអង្គនឹងឲ្យយើងបាទប៉ុន្តែទោះបីព្រះអង្គឲ្យយើងតាមសន្តានណាក៏ដោយខ្ញុំមិនរំពឹងថាព្រះអង្គនឹងឲ្យខ្ញុំក្លាយទៅជាអ្នកមានទេបាទខ្ញុំខ្ញុំធ្លាប់ខ្លួននៅក្នុងវិជ្ជាមណ្ឌលគមីគព្រាដែរខ្ញុំមិនរំពឹងថាព្រះអង្គនឹងឲ្យខ្ញុំក្លាយទៅជាអ្នកធម៌ឬក្លាយទៅជាអ្នកជំនួយដល់ធម៌ទេបាទប៉ុន្តែខ្ញុំក្រនតែដឹងថាព្រះអង្គមាន គំរងសម្រាប់ជីវិតយើងហើយជាពិសេសយុវជនមិនថាចាស់ចាស់មិនថាចាស់ទុំបាទមិនមែនយើងវ័យចាស់ហើយយើងអត់ឱកាសជាមួយព្រះអង្គទេព្រះអង្គឲ្យឱកាសមនុស្សគ្រប់វ័យហើយបើតាមកំពីនេះម៉ាថាយមិនអាយុតិចប៉ុណ្ណឹងទេដែលម៉ាថាយទទួលបានសេចក្តីសង្គ្រោះមិនមែនមានន័យថាម៉ាថាយជាអ្នកយុវបុលចាស់ហើយព្រះអង្គអាចបានសង្គ្រោះនោះទេបាទតែព្រះអង្គបានសង្គ្រោះពួកគាត់ហើយពួកជនជាតិអ៊ីស្រាអែលអាយុវែងវែងណា បាទអញ្ចឹងគឺខ្ញុំនិយាយខុសប្រយមផងអ្ហាអញ្ចឹងយើងត្រឡប់មកវិញថាជីវិតយើងម្នាក់ម្នាក់មិនថាជាយុវជនមិនថាជាយុវវ័យមិនថាជាមនុស្សចាស់មិនថាជាវ័យណានោះទេយើងនឹងមានឱកាសជាមួយព្រះអង្គជានិច្ចហើយកុំបោះបង់ក្តីសង្ឃឹមជាមួយព្រះអង្គព្រះអង្គនឹងឲ្យយើងនៅអវ័យដែលជាប្រហារតីព្រះអង្គខ្ញុំត្រឡប់មកវិញចង់និយាយបែប leadership បន្តិចបាទ បាទចង់និយាយបែបចំនួននិយាយមិនចេញទេបាទអញ្ចឹងចង់ខ្ញុំចង់ត្រឡប់មកវិញថាពេលខ្លះមនុស្សជាច្រើនកំពុងតែស្វែងរកព្យាបជោគជ័យមានមនុស្សជាច្រើនចូលចិត្តនិយាយពាក្យជោគជ័យបាទខ្ញុំមិនចូលចិត្តនិយាយពាក្យជោគជ័យទេប៉ុន្តែខ្ញុំនឹងធ្វើអ្វីដែលខ្ញុំនឹងត្រូវធ្វើព្រោះវាជាកតបកិច្ចរបស់ខ្ញុំបាទទោះជាបីកិច្ចការងារនោះមិនដើម្បីព្យាបជោគជ័យក៏ដោយ មានន័យថាយើងឧស្សាហ៍ព្យាយាមនៅក្នុងព្រះអង្ម្ចាស់យើងឧស្សាហ៍ព្យាយាមក្នុងការដែលយើងត្រូវឆោបាទយើងអត់ស្វែងរកអវ័យមួយដែលយើងគិតថាតរតែយើងត្រូវស្វែងរកនោះទេពេលខ្លះភាពជោគជ័យរបស់យើងនិងសកម្មភាពរបស់យើងវាខុសគ្នាទាំងស្រុងពេលខ្លះការគិតអំពីព្រះយេស៊ូវចំពោះអវ័យដែលយើងគិតហើយនិងសេចក្តីសង្គ្រោះរបស់ព្រះអង្ម្ចាស់គឺខុសគ្នាទាំងស្រុង ពេលខ្លះយើងគិតថាយើងជឿប្រអងប្រអងនឹងប្រទានពោឲ្យយើងបានសេចក្តីសង្គ្រោះបែបនេះឬក៏ឲ្យយើងមានបានបែបនេះឬក៏ឲ្យយើងនឹងក្លាយទៅជាអ្នកធម៌បែបនេះប៉ុន្តែខុសគ្នាដាច់បាទនៅដល់ចំណុចដែលប្រអងឲ្យយើងគឺខុសគ្នាដាច់ពីគ្មេងខ្ញុំចង់ក្លាយទៅជាអ្នកធ្វើការអង្ការមានប្រាក់ខែ200ដុល្លារបាទតែចំនួនហ្នឹងអេមទេ បាទចំនួនហ្នឹង200ដុល្លារអេមបាទហើយនឹងមានគេហៅសម័យកូរ៉ាកូតស្វិតបាទអាឡាហ្នឹងក៏មាន2000ដុល្លារទិញឡានហ្នឹងគឺអស់ច្រាហើយតែខ្ញុំក្រណាស់បាទយើងគិតថាយើងចង់បានរបៀបដែលយើងចង់បានហើយមិនដែលគិតចង់ធ្វើអ្នកធំអីទេបាទតែព្រះឲ្យយើងលើសពីអវ័យដែលយើងគិតទៅទៀត ព្រោះតែខ្ញុំអត់បានវិជាព្រះអង្គទេបាទខ្ញុំលើកតែចិត្តមួយសូមគុំបញ្ជាព្រះអ িষ ះរលការដែលយើងសូមសូមតាមប្រហារតីត្រុំដែលត្រុំដឹងយើងច្បាស់ជាងបាទគុំព្យាយាមថាចំនួនមួយនេះកូនចាប់បានធ្វើហើយប្រោងត្រូវតែប្រទានពរឲ្យកូនហើយកូនជឿជាក់ថាចំនួននេះកូនធ្វើនឹងជោគជ័យដល់ពេលបរាជ័យប្រោងមិនក៏មិនប្រទានពរឲ្យកូន ខុសពីព្រោះយើងពជាព្រះហើយតែបើយើងធ្វើវាសុំតាមប្រ하តីព្រះធ្វើវាចុះសុំព្រះអង្គចុះកលៃណាដែលខុសកែតម្រូវកលៃណាដែលត្រូវអរគុណព្រះបាទនោះព្រះអង្គនឹងផ្ដល់ព្រះគុណឲ្យយើងថែមហើយថែមទៀតឥឡូវខ្ញុំចង់អឺលើកទឹកចិត្តបែបនេះបាទហើយជីវិតរបស់យើងសម្រាប់ខ្ញុំផ្ទាល់ពួកថ្ងៃនេះលោកគ្រូឲ្យនិយាយតែពីជីវិតខ្ញុំហ្នឹង បាទដល់ពេលខ្ញុំចង់និយាយពីប្រងអញ្ចឹងសម្រាប់ជីវិតខ្ញុំផ្ទាល់ព្រះមានតម្លៃណាស់ខ្ញុំធ្លាប់និយាយនៅក្នុងគ្រុបទីកន្លែងអ្នកខ្ញុំទៅឋានៈមុខមាត់លុយកាក់វាជារឿងក្រៅខ្លួនរបស់ខ្ញុំទេខ្ញុំស្លាប់ទៅថ្ងៃនេះស្អីក៏អត់យកទៅដែរបាទហើយឋានៈរបស់ខ្ញុំផ្ទေးឲ្យអ្នកណាក៏អត់បានដែរទុបមរតកឲ្យអ្នកណាក៏អត់បានដែរប៉ុន្តែព្រះជាម្ចាស់ទើបទ្រុងសំខាន់បាទ ជាងខ្ញុំចង់លើកទៅចិត្តថាបើអស់លោកអ្នកបានស្វែងរកប្រអងហើយសម្រាប់បងប្អូនយុវជនដែលអត់តន់ស្គាល់ប្រអងច្បាស់មិនអាចបារម្ភទេខ្ញុំតែងតែលើកទៅចិត្តភាសាមួយថាលោកគ្រូខ្ញុំស្គាល់ប្រអងអត់ច្បាស់សោះលោកគ្រូចេះកម្ពីច្រើនឲ្យខ្ញុំអត់សូវចេះកម្ពីដោយលោកគ្រូចឹងតើយ៉ាងម៉េចប្រអងនិងសិកគ្រូយើងដូចគ្នាហើយកាលនេះខ្ញុំចង់លើកទៅចិត្តយុវជនថាមិនតន់ស្គាល់ប្រអងច្បាស់អត់អីទេបន្តែកុំឲ្យដាច់ពីប្រអងអីសោះ អាយុជាយឹមរត់ចូលទៅក្នុងផ្លូវរបស់ព្រះអង្គរត់លោតកុំឲ្យថាស្គាល់មិនច្បាស់ហើយមិនជាយឹមរត់ចូលទៅទៀតបាទខ្ញុំឧទាហរណ៍ថាពេលខ្លះយើងមកវិហារមិនប្រកាសថាយើងមករកព្រះអង្គទាំងស្រុងទេយុវជនមួយចំនួនមករកស្រីស្អាតដល់ឡើយឯងបាទចាស់ចាស់មួយចំនួនមករកផលប្រយោជន៍ដល់ឡើយតែខ្ញុំអត់និយាយអ្នកណែល្អទេខ្ញុំនិយាយតែអ្នកយកពុនមិនទេបាទយើងនៅ ចង់បានអ្វីដែលយើងចង់បានទៅឡើយប៉ុន្តែសូមដើរនៅលើផ្លូវរបស់ខ្លួនចុះប៉ុន្តែឲ្យដឹងថាព្រះនៅទីនេះព្រះអង្គតម្កងយើងកុំឲ្យដើរខុសហើយខុសទៀតបាទហើយយុវជនពេលខ្លះខ្ញុំទៅទូរស័ព្ទស្គាល់ថាជំនឿរបស់គាត់វាដូចទឹករលោកអញ្ចឹងហេតុអីបានខ្ញុំនិយាយអញ្ចឹងពិប្រុសខ្សែជីវិតរបស់យុវជនវែងឆ្ងាយហើយខ្សែជីវិតរបស់យុវជនខ្លាំងណាស់ បាទកម្លាំងយុវជនចាស់ចាស់បរិទ្ធអត់ឆ្នះយុវជនទេបាទហើយចាស់ចាស់បដាលក៏អត់ឆ្នះយុវជនដែរប៉ុន្តែកម្លាំងនៅយុវជនអាចធ្វើយុវជនជ្រុលអាចធ្វើយុវជនភ្លេចបាទអញ្ចឹងខ្ញុំលើកទៅចាត់កន្លែងនេះថាបងប្អូនយុវជនយើងនឹងមានឱកាសឆ្នើមជាមួយប្រងប៉ុន្តែសូមទុកប្រងជាទីមួយសិនហើយត្រឡប់មកវិញខ្ញុំចង់លើកទៅចាត់ថាអវ័យទាំងអស់គឺព្រះជាអ្នកធ្វើ អក្សរលោកទិដ្ឋថាយើងទុកចិត្តព្រះអង្គហើយជីវិតរបស់យើងមិនបជាព្រះទេប៉ុន្តែខុសវិទ័យតើមានទេណាគ្រូបាទពេលខ្លះយើងមានផែនការជីវិតរបស់យើងបោះចំនួនវិញបាទចង់ដាក់លុយប្រពន្ធនេះប្រពន្ធនេះចង់ធ្វើមុខរបរប្រពន្ធនេះប្រពន្ធនេះតែព្រះជាម្ចាស់ទ្រុងឲ្យយើងទុកចិត្តព្រះអង្គបាទកុំបញ្ជាព្រះអង្គដែលខ្ញុំនិយាយខាងដើមហើយខ្ញុំស្នើខាងដើមជឿព្រះអង្គកុំបញ្ជាព្រះអង្គ អញ្ជើញព្រះអង្គទៅទុកចិត្តព្រះអង្គស្ជឿព្រះអង្គត្រូវដឹងថាព្រះអង្គជាម្ចាស់ជីវិតយើងហើយព្រះអង្គអាចទ្រង់យើងហើយសុំឆ្លាតនៅក្នុងព្រះអង្គម្ចាស់ហើយឆក់ឱកាសរាល់ថ្ងៃនេះយើងជាមនុស្សទូតតាធម្មតាក្តោយកុំអស់សង្ឃឹមប៉ុន្តែសុំមើលឱកាសជាមួយព្រះអង្គមិនមែនមានន័យថាអ្នកក្រធ្លាក់រងរោគឬក៏អ្នកមានបានសិកដៃសិករូសនោះទេក៏មិនមានន័យថាអ្នកដែលក្រ អ្នកដែលអត់អត់មានសុភមង្គលដោយអ្នកមាននោះទេបាទអ្នកមានមួយចំនួនគ្មានពេលវេលាជាមួយគ្រួសារផងអ្នកមានមួយចំនួនមិនមានពេលកំសាន្តអ្នកមានមួយចំនួនបាទដោយលោកគ្រូថាលោកគ្រូមកពាក់ក្រូសេម៉េចហ្នឹងហើយឃើញខ្ញុំតនុយចេះដោះសិនបាទបីបង្ហាញរឿងគ្រូតែប៉ុតខ្ញុំកម្រតនុយណាស់បងថ្ងៃហ្នឹងលោកគ្រូហៅហើយបើមិនអោយកិត្តិយសលោកគ្រូអត់កើតទេ តែចូលមកឃើញគេអើស្ទៀវស្ទៀវព្រៀតខ្ញុំថាទៅតែងខ្លួនឡើងវិញលើយើងចង់បានសេរីភាពរបស់យើងអញ្ចឹងអ្នកមានអ្នកក្រសេរីភាពនៅក្នុងប្រ Ã ងគឺប្រ Ã ងជាអ្នកឲ្យយើង We song let her comfortable យ៉ាងនេះកូវបាទចេះអង់គ្លេសសំតោះបាទអញ្ចឹងហើយយើងទាំងអស់គ្នាយើងស្វែងរកទៅមួយទេគឺអភិភស្កប់នៅក្នុងចិត្តរបស់យើងហ្នឹងឯង តែសំខាន់ជាងគេអ្នកមានក៏ត្រូវការអ្នកក្រក៏ត្រូវការខ្ញុំចង់និយាយថាបើអស់អ្នកមានទៅគឺវេទនាណាតែបើអ្នកក្រចូលភ្លឹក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 ស្រួលទេបាទហើយរាល់ថ្ងៃនេះបើប្រមូលអ្នកក្រទៅញ៉ាំបាយអូសេតែមួយម៉ាត់10អ្នកប្រៅតែបើអញ្ជើញអ្នកមានវិញអញ្ជើញ3ថ្ងៃក៏អ្នកមាននឹងអញ្ជើញអត់សូវបាន10នាក់ដែរជឿបើខ្ញុំប្រកាសថាមកទៅញ៉ាំបាយជាមួយខ្ញុំបើអ្នកក្រទៅទាំងអស់ តែយ៉ាងម៉េចມັນនិយាយពីបងប្អូនអ្នកក្រມັນមិនចឹងនិយាយពីជីវិតក្រនឹងមានប៉ុន្តែបើខ្ញុំថាទៅអញ្ជើញអ្នកធំអញ្ជើញអ្នកមានអញ្ជើញលោកគ្រូម្ដងម្ដងវេទនាចងងំហ្នឹងបាទហើយលោកគ្រូជើខ្ញុំម្ដងម្ដងវេទនាចងងំហ្នឹងបាទហើយថ្ងៃហ្នឹងថាផែនបាយទឹកជាមួយគ្នាប្រហែលថាសុំកុំអាយទឹកអីតែបើសិនអ្នកផ្សេងមើលថាលោកគ្រូបូលបាយទឹកមកប្រូចដល់បូលទាំងគ្រួសារមកដល់ទាំងអស់ហ្នឹងអញ្ចឹងជីវិតយើងអ្នកមានអ្នកក្រអ្នកក្រស្កប់ចិត្ត បិសះជិងអ្នកមានតិទៀតអញ្ចឹងខ្ញុំចង់លើកទៅចិត្តនៅទីនេះកុំកំភែជីវិតរវាងអ្នកមានឬអ្នកក្រប៉ុន្តែត្រូវដឹងថាអ្នកមានក៏មានពោក្នុងប្រងអ្នកក្រក៏មានពោក្នុងប្រងហើយព្រះពោមួយនេះជំនឿមួយនេះព្រះពោមួយនេះប្រគົນមួយនេះគឺយើងផ្ទាល់ដែលយើងដឹងអញ្ចឹងហើយការអង្គុយនៅលើកៅអីនៅទីនេះជឿប្រងអត់ជឿនៅលើអអ្វីដែលយើងឃើញទេ គំសម្លឹងមកក្រុមស្្វាយបង្គំសម្លឹងមើលស្គរដែលលែងលើព្រោះព្រោះបែបហ្នឹងតែគំសម្លឹងគ្រូគង្វាលម្នាក់ណាដែលថានឹងអាចជួយសង្គ្រោះយើងបានតែយើងសម្លឹងថាព្រះអង្គនឹងសង្គ្រោះយើងអញ្ចឹងក៏អីនេះគឺសម្រាប់យើងនឹងព្រះអង្គម្ចាស់ជីវិតយើងនៅក្នុងព្រះអង្គម្ចាស់គ្រប់ទីកន្លែងគឺក្នុងព្រះអង្គម្ចាស់អ៉ាមែនខ្ញុំស្នើសុំតែប៉ុណ្្នឹងទេក្នុងព្រះអង្គគឺទុកចិត្តព្រះអង្គទុកចិត្តព្រះអង្គតែมันមានអ ចង់និយាយថាមិនមានន័យថាឲ្យយើងធ្វើអ្វីទៅតាមចិត្តហើយមកបជាព្រះអង្គនោះទេកន្លែងនេះតែខ្ញុំស្នើសុំជាងគេសម្រាប់ជំនឿគ្រីបុរាណស្ដីមិនមែនចង់ធ្វើអីមួយលើកមកអធិដ្ឋានព្រះអង្គហើយត្រូវតែធ្វើឲ្យបានទេអត់ទេបើយកល្អចង់ធ្វើអីអ្នកដែលមានឆន្ទៈចង់ធ្វើចំនួនល្អហើយអ្នកដែលមានឆន្ទៈចង់ធ្វើអ្នកធំល្អហើយប៉ុន្តែចង់និយាយថាយើងធ្វើអ្វីមួយសូមកុំឲ្យរំពឹងអីអស់ហ្នឹងបាទសូមទៅ ខ្ញុំរត់ថ្ងៃខ្ញុំសុំតមួយពីព្រះអង្គទេខ្ញុំសុំថាតើខ្ញុំបានសង្គ្រោះឬក៏អត់តែប៉ុណ្្នឹងឯងខ្ញុំអត់សុំអីពីព្រះអង្គទេប៉ុន្តែខ្ញុំជឿជាក់ថាខ្ញុំបានសង្គ្រោះរួចហើយហើយបើខ្ញុំបានសង្គ្រោះរួចហើយព្រះអង្គនៅជាមួយខ្ញុំហើយបាទអញ្ចឹងអ្វីនេះគឺជាចំណុចមួយដែលខ្ញុំសុំពីព្រះអង្គនិយាយឲ្យស្រួលស្ដាប់ខ្ញុំអត់សុំជាអ្នកមានអ្នកល្អអ្នកធំអ្នកអីទេ ប៉ុន្តែខ្ញុំជាមនុស្សនៅពេលដែលខ្ញុំធ្វើការធំមានរឿងអីកើតឡើងស្វែងរកព្រះអង្គហើយបាទអូថាជីជីជីឡានជីឡានធ្លាក់ស្រែអោព្រះអង្គហើយធ្លាក់ស្រែធ្លាក់ចុះតែក៏អោយស្លាប់បាទគឺព្រះអង្គកាវាយើងក៏អោយស្លាប់មួយបាទហើយយើងជីកកង់ជីកកង់ទៅគ្រោះថ្នាក់ចរាចរអូព្រះអង្គហើយខ្ទិចកង់ក៏ខ្ទិចចុះក៏អោយខ្ទិចកូនអាហ្នឹងយើងសុំព្រះអង្គបានយើងមានឱកាសសុំព្រះអង្គព្រោះយើងជាអ្នកទុនកសួយ ព្រះតៃមិនមែនប្រជាព្រះអង្គចេញកង់ទៅកូនចេញទៅណាព្រះអង្គអត់មានគ្រោះថ្នាក់អីតាមផ្លូវហ្នឹងខ្ញុំមិនអោយមានអោភិសានឹងជាមួយព្រះអង្គម្ចាស់ទេពីព្រោះព្រះយើងត្រង់ដឹងពីជីវិតយើងច្រើនជាងអមែនបាទអរគុណព្រះអង្គហើយនៅថ្ងៃនេះជីវិតខ្ញុំជិះអ្នកធម្មតាដូចអស់លោកអ្នកតែដូចលោកថាអេដាមអុកញាទៀតអូវិញបណ្ឌិតទៀតនោះខ្ញុំនោះបាទហើយមាន អក្កេនជប់ក្រុមហ៊ុនទេនោះបាទហើយកោសូគ្រូមវិលអត់អត់ទេនឹងអត់ទេបន្តែចង់និយាយថានិយាយពីតួលនីតិនឹងច្បាស់ណាស់បាទបន្តែចង់ប្រាប់ថាព្រះយើងពិសេសជាងអាមែនបាទបន្តែខ្ញុំលើកទៅចាត់ថាបើសិនជាអស់លោកអ្នកមានឱកាសបំរើព្រះអង្គបានធ្វើជាអ្នកធំជាអ្នកមានសោមប្រឹងប្រែងឆក់ឱកាសជាមួយព្រះអង្គចុះ ព្រះអង្គនឹងផ្ដល់ឲ្យយើងមានឱកាសបងប្អូននៅក្មេងខំរៀនចាស់ចាស់ដែលរៀនចេះហើយខំប្រា។បាទហើយយើងជាមួយគ្នាក្នុងព្រះអម្ចាស់ព្រះអង្គនឹងប្រោសយើងទៅតាមស្ថានដែលយើងប្រាថ។ហើយខ្ញុំលើកទៅចាត់ថាភៀបជោគជ័យរបស់ខ្ញុំខ្ញុំមិនដែលស្គាល់ទេអញ្ចឹងបានខ្ញុំនិយាយខាងដើមថាខ្ញុំមិនមិនចូលចិត្តនិយាយភៀបជោគជ័យទេព្រោះតែខ្ញុំចូលចិត្តធ្វើអ្វីដែលខ្ញុំគូធ្វើក្នុងព្រះ ឥឡូវខ្ញុំមិនសើស្កលភាពជោគជ័យទេប៉ុន្តែខ្ញុំដឹងថាព្រះជាម្ចាស់ទ្រុងនឹងមានផែនការឲ្យភាពជោគជ័យនោះជារបស់ព្រះអង្គវិញអាមែនដើម្បីធ្វើជាអ្នកមានមានមេរៀនច្រើនណាស់ដើម្បីរៀនឲ្យคล้ายទៅជាអ្នកមានមែនអត់រៀនមិនចេះចាប់ទេមេរៀន6 7បើរៀនមួយលោកគ្រូដើម្បីคล้ายទៅជាអ្នកជោគជ័យឬក៏คล้ายទៅជា leadership មេរៀនយ៉ាងតិចក៏រៀនកន្លះឆ្នាំដែរមែនទេបាទបាទរៀនដើម្បីคล้ายជាអ្នកមានមានមេរៀនច្រើនណាស់ ព្រោះតែដើម្បីខ្ល ਾਇ ជាជាអ្នកក្រមានតែមួយមេរៀនគត់គឺខ្ជិលបាទមេរៀននោះដាក់ចំណងជើងតែខ្ជិលបើកមកមួយទំព័រទីមួយគឺខ្ជិលក្រសតតែដល់ពេលចង់ធ្វើជាអ្នកមានមេរៀនក៏គោករៀនមិនចប់អញ្ចឹងអស់លោកអ្នកបើសិនជាអស់លោកអ្នកស្រ័យអាននេះបានអស់លោកអ្នកនឹងអាចមានឱកាសខ្លាយទៅជានោណាមេនះដែលអស់លោកអ្នកចង់បានហើយធ្វើម៉េចរៀនតែមេរៀនខ្ជិលនឹងឯងចាំមានតែមួយទំព័រហ្នឹងឯងបាទ លោកតាហ្នឹងមួយចេញមេរៀនដែលអស់លោកអ្នកចាំខ្លះជាអ្នកធំអ្នកតូចអ្នកអីហ្នឹងអ្នកមានអីហ្នឹងគឺទៅហើយបាទអញ្ចឹងសូមកុំខ្ជិលនៅក្នុងជំនឿព្រះអង្គដូចគ្នាដែរកុំខ្ជិលជាមួយព្រះអង្គបាទអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងចុះបាទលោកគ្រូអ្នកគ្រូហើយអរគុណសូមផ្ដាំផ្ញើបន្តិចលោកគ្រូណាអរគុណដែលលោកគ្រូអ្នកគ្រូមានឱកាសស្ way មកគុំព្រះអង្គហើយមានបងប្អូនខ្លះពាក់ម៉ាស់បងប្អូនខ្លះក៏មិនពាក់ម៉ាស់ ហើយខ្ញុំលើកទឹកចិត្តថាទូបីពៈមិនពៈសូមមេត្តាជួយគ្នាព្យាយាមរក្សាអនាម័យនិងទប់ស្កាត់ជំងឺโควิดផងបាទហើយអរគុណគ្រឹះបសុ័តនៅក្នុងប្រទេសកម្ពុជាហើយអរគុណក្រុមចំណូមជីវិតថ្មីដែលចូលរួមចំណាយយ៉ាងធំបាទនៅក្នុងវិស័យគ្រឹះបសុ័តក៏ដូចជាប្រទេសជាតិបាទសូមគោរពអរគុណបាទសូមត្រាស់ទៀងតអរគុណអរគុណ លោកម so <man> ัทថាយបើយើងមើលពីជីវប្រវត្តិរបស់គាត់អ្នកទីពុនដែលអាចរៀបចំវិធីជប់លៀងមួយយ៉ាងធំថ្វាយទៅដល់ព្រះអង្គមានន័យថាគាត់ក៏មិនមែនអ្នកមានជីវភាពធម្មតាដែរប៊ូមបានច្រើនតាមមើលថាគេស្អប់ច្រើនដែររឿងមួយខ្ញុំពិបាកសម័យបន្តិចថោងថាមានស៊ីម៉ូនពេត្រុសអង់ដ្រេមានយ៉ាកុប ហើយមានយូហានសិស្សអ្នកនេសាទនៅបឹងកាលីលេនឹងខ្ញុំគិតថាអ្នកនេសាទនៅបឹងកាលីលេនឹងទាំងអស់សិតតែធ្លាប់ជួបអ្នកទាពុនម៉ាថាយនឹងមួយគ្នាហើយប្រហែលជាគាត់នឹងស្អប់ម៉ាថាយនឹងដែរតាមមើលប៉ុន្តែនៅពេលដែលព្រះអង្គត្រាស់ហៅម៉ាថាយឲ្យមកជាមួយខ្ញុំមិនដឹងថាបួនអ្នកទៀតគាត់ក៏ libexec មើមកម៉ាថាយដោយៀបមិនខ្លះទេណាប៉ុន្តែទោះបីជាកំពីអត់បានចែកចរនឹងពីខ្សែជីវិតរបស់គាត់ប៉ុន្តែនៅក្នុងព្រះកំពីទាំងមូលព្រះអង្គបានប្រើប្រាស់គាត់មានមកកាន់ ដែលនាយយីអំពីសិផុមម៉ាថាយហើយសិផុមម៉ាថាយអត់បាននាយយីអំពីម៉ាថាយនិយាយខ្លីទៅទីបំផុតលោកម៉ាថាយនាយយីអំពីព្រះសូគ្រីសជាព្រះសង្គ្រោះដែលព្រះជាម្ចាស់បានសន្យាជាព្រះមេស៊ីលោកម៉ាថាយនាយទៅកាន់ជនជាតិយូដាហើយតាមរយៈជីវិតរបស់លោកម៉ាថាយជនជាតិយូដាជាចរក្នុងចលាស់រវាងឆ្នាំ55និងឆ្នាំ65នៃគ្រិស្តសកលអាច មានជនជាតិយូដាជឿព្រះអង្គយ៉ាងច្រើនដោយសារខ្សែជីវិតរបស់គាត់លោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំអញ្ជើញលោកអ្នកបងប្អូនមកក្រកឈូឡើងខ្ញុំសូមលោកអ្នកបងប្អូនបិទភ្នែកហើយមិនបាច់លើកដៃព្រែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឆ្លើយតបជាមួយនឹងសំណួររបស់ខ្ញុំដើម្បីអธิษฐานទៅកាន់ព្រះជាម្ចាស់មិនបាច់លើកដៃតើលោកអ្នកបងប្អូនប៉ុន្មានអ្នកធ្លាប់ធ្វើការមុខរបររកស៊ីមួយចំនួន យើងមិនមែនជាអ្នកដោកដកពុនហូតពុនអ្នកទាពុនដោយលោកម៉ាថាយប៉ុន្តែក្នុងមុខរបស់មួយចំនួនយើងមានការកេងប្រវាញ់លោកម៉ាថាយទទួលស្គាល់អ្នកផ្សេងផ្សេងទៀតដែលដើរតាមព្រះអង្គគេទទួលស្គាល់ហើយយើងមានវិបត្តិសេរីមួយនៅក្នុងជីវិតរបស់យើងយើងថាព្រះអង្គមិនគួរត្រ ਹਾ មនុស្សដូចខ្ញុំខ្ញុំមិនអត់ដឹងថាលោកម៉ាថាយគាត់គិតមក ខ្ញុំគាត់ថាគាត់ប្រហាជា surprise គាត់មិនជាភ្ញាក់ផ្អើលនៅពេលដែលគាត់ឃើញគ្រូបង្រៀនប្រកបដោយរធានុភាពគ្រូដែលប្រកាសព្រះបន្ទូលគ្រូដែលដេញវិញ្ញាណអាក្រក់ចេញពីមនុស្សគ្រូដែលបានប្រោះមនុស្សពីការភ្នែកឲ្យមើលឃើញមនុស្សខ្វន់ដៃខ្វន់ជើងឲ្យអាចដើរបានគ្រូដែលគាត់បានលើកកិត្តិយសល្បីពេញទីក្រុងកាផិនឹមនិងស្រុកកាលីលេឲ្យគ្រូនោះបានហៅគាត់ឲ្យធ្វើជាសះផ្ទាល់របស់គ្រូនោះ ពូអងត្រាស់ហៅលោកអ្នកបងប្អូនខ្ញុំសូមសួរមកសំណួរទៀតទៅកាន់លោកអ្នកបងប្អូនដើម្បីលោកអ្នកបងប្អូនឆ្លើយតបតើលោកអ្នកបងប្អូនធ្លាប់គេចោតប្រក័ណ្ឌឬគេមាក់ងាយមិនថាដោយសារកំហុសយើងឬមួយក៏គ្រាន់តែជាការមាក់ងាយរបស់អ្នកដទៃពេលខ្លះយើងអត់មានជម្រើសទៅលើការសម្រេចចិត្តរបស់អ្នកដទៃមកកាន់ជីវិតរបស់យើងឯងគេធ្វើទុកបុកម្នេញហើយគេចាត់ទុកឋានៈយើងជាឋានៈទាបបំផុត ជាមនុស្សមិនគួររອບរោជាមនុស្សប្រហែលជាអត់អាចមានតម្លៃជាមនុស្សប្រហែលជាអត់អាចធ្វើអីបានច្រើនជាមនុស្សដែលអត់អាចធ្វើអីនៅក្នុងសង្គមបានច្រើនជាមនុស្សដែលអត់អាចជួយគេបានច្រើនជាមនុស្សដែលអត់អាចធ្វើអីដែលធំដុំបានតើធ្លាប់មានមនុស្សនិយាយពាក្យទាំងអស់នេះឬក៏ប្រព្រឹត្តអំពើឬក៏ຕົងធ្វើប្រភេទនេះមកកាន់លោកអ្នកបងប្អូនដែរឬក៏អត់សុំឆ្លើយដោយខ្លួនឯងមិនបាច់เลือกដែរខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនឥឡូវនេះ ពីព្រោះព្រះអម្ចាស់អាចត្រាស់ហៅមនុស្សគ្រប់ប្រភេទទាំងអស់របស់ព្រះអង្គបានយាងមកមករកមនុស្សដែលមានបញ្ហារោគមនុស្សដែលជាប់កេងរោគមនុស្សដែលជាប់บาปរោគមនុស្សដែលញៀនថ្នាំរោគមនុស្សដែលសង្គមគេអត់ឲ្យតម្លៃហើយព្រះអម្ចាស់ថាព្រះអង្គហៅមកបានព្រះអង្គមករកមនុស្សប្រភេទនេះដើម្បីជួយគេឲ្យកែប្រែចិត្តគំនិតហើយឲ្យគេคลายទៅជាមនុស្សដែលមានតម្លៃមិនមែនគ្រាន់តែមានតម្លៃសម្រាប់ខ្លួនឯង ប្រើប្រាស់អ្វីដែលព្រះអង្គផ្ដល់ឲ្យនោះថែមទាំងអាចជួយដល់អ្នកដតីផ្សេងទៀតផងបានដែរដូចជីវិតរបស់លោកម៉ាថាយផ្ទាល់សូមរួមចិត្តអธิษฐานជាមួយខ្ញុំបេដានៃទូបង្គំប្រុសម្ចាស់បងឲ្យសូមពរម្ចាស់ជាព្រះបានតត់មឺលឌួងចិត្តរបស់កូនប្រុសកូនស្រីរបស់ព្រះអង្គដែលនៅទីនេះនិងកូនប្រុសកូនស្រីរបស់ព្រះអង្គដែលកំពុងតែចូលរួមតាមរយៈអនឡាញព្រះអង្គឲ្យប្រសិនបជីវិតរបស់កូនតាមម្នាក់ប្រុសម្ចាស់ រងការមើងាយរងការប្រមាថត្រូវបានគេចាត់ឋានៈជាឋានៈដែលទាបជាមនុស្សដែលគេមិនសោះឲ្យតម្លៃប្រម្ចាស់សូមប្រម្ចាស់ជាព្រះបានធ្វើការនៅក្នុងជីវិតរបស់កូនទាំងអស់គ្នាម្នាក់ម្នាក់ជួយកូនទាំងអស់គ្នាបានកែប្រែចិត្តគំនិតឲ្យពឹងអាងលើព្រះអង្គឲ្យទុកព្រះអង្គប្រម្ចាស់ហើយឲ្យទុកចិត្តព្រះអង្គនៅក្នុងគ្រប់ដំណើជីវិតមិនមែនជាមនុស្សដែលបញ្ជាព្រះអង្គប៉ុន្តែជាមនុស្សដែលអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងខ្សែជីវិតរបស់កូនម្នាក់ម្នាក់ ពងអាចប្រទៀនប្រំម្ជានុភុកទ្របពងអាចប្រទៀននៅដំណែងពងអាចប្រទៀននៅអ្វីៗទាំងអស់ប្រំម្ជាអីសម្រាប់កូនទាំងអស់គ្នាដើម្បីបំពេញស្របតាមទូនាទីស្របតាមការត្រាស់ហៅដែលពងបានដាក់នៅក្នុងជីវិតរបស់កូនម្នាក់ៗប្រំម្ជាគុណអរប្រគុណទ្រង់កូនអធិដ្ឋានសម្រាប់បងប្អូនកូនប្រំម្ជាដែលបាក់ទឹកចិត្តដោយសារកិច្ចការនេះកូនប្រកាសថាគោគាត់ជាមនុស្សដែលមានកម្លាំងដោយសារព្រះនាមរបស់ព្រះដ៏ខ្ពង់ខ្ពស់បំផុតគឺព្រះនាមប្រំម្ជាព្រះយេស៊ូគ្រីស្ទ។អាម៉ែន